អ <rul> តីតបុលកកខ្មែរនៅប្រទេសកូរ៉េដែលធ្លាប់ឆ្លងកាត់ជីវិតຫນឿយហត់ខ្លាំងនៅក្នុងចម្ការបន្លែនៅឯស្រុកគេអស់រយៈពេល6ឆ្នាំបានសម្រេចចិត្តមកស្រុកកំណើតនៅខេត្តកំពង់ឆ្នាំងរៀបចំជីវិតគ្រួសារមួយដែលមានជីវភាពមធ្យមតាមរយៈការចិញ្ចឹមគន្ធីនិងដាំដំណាំជាច្រើនមុខនៅក្បែរផ្ទះរបស់ខ្លួនលោកចិនចេតារៀបការជំនវិញបដាមាននេះ កាលពីឆ្នាំ2013ពេលដែលលោកទៅសម្បត្តិត្រឡប់ពីប្រទេសកូរ៉េភ្លាមលោកបានសម្ raiz ចិត្ត teinte កូនកន្ធាយ15000ក្បាលពីអាជីវករនៅស្រុកពីញិលឺខេត្តកណ្ដាលដែលនាំចូលពូជកន្ធាយធម្មជាតិពីប្រទេសវៀតណាមដើម្បីយកមកចិញ្ចឹមតាមលាយលោកពុំមានជំនាញចិញ្ចឹមកន្ធាយអ្វីសោះក្រៅពីការណែនាំខ្លះៗពីអ្នកមានបទពិសោធន៍ចិញ្ចឹមប៉ុន្តែលោកផ្ដាច់ញាថានឹងធ្វើវាឲ្យបានជោគជ័យ យើងយើងទៅធ្វើការនៅក្រៅរយៈពេលយូរដែរឬជាហត់ដែរអញ្ចឹងយើងចង់រູ້ឲ្យវិញមួយដោយចេញពីចិត្តពីកម្លាំងពីប្រាជ្ញាខ្លួនឯងអញ្ចឹងបាទលោកបើសម្បត្តិបានបង្ហាញពីបត់ពិសោធន៍ផ្ទាល់ខ្លួនក្នុងការចិញ្ចឹមគុធីថាដំបូងគេត្រូវជីកស្រះ៣គឺស្រះមួយសម្រាប់គត់ភួងទឹកនិងស្រះពីរទៀតសម្រាប់ដាក់ចិញ្ចឹមគុធីស្រះចិញ្ចឹមគុធីនីមួយៗ ត្រូវមានទំហំតតាំង25ម៉ែត្របណ្ដោយ35ម៉ែត្រនិងមានចម្រៅ2ម៉ែត្រកន្លះស្រះមួយអាចដាក់កូនកន្ធាយបាន5000ក្បាលហើយនៅជុំវិញស្រះត្រូវបាំងសังก اسي កំឲ្យវាវាចាញ់លោកបញ្ជាក់ថាទឹកត្រូវដាក់យ៉ាងតាច់1ម៉ែត្រឬ2ម៉ែត្រកន្លះពិបាកស្រះហើយត្រូវរកកំផ្លោដាក់បណ្ដែតលើផ្ទៃទឹកនោះផងដើម្បីឲ្យទឹកថ្លាត្រជះនិងអាចឲ្យកូនកន្ធាយហាលតោងលែងបានកូនកន្ធាយមួយក្បាលមានតម្លៃ74000រៀលគឺត្រូវតែយកចិត្ត ដាមើលថែគួក្នុងរយៈពេល3ខែដំបូងព្រោះវាเติบរៀនស៊ីចំណីនិងเติบបន្សាំក្នុងស្រះថ្មីរយៈពេល3ខែនេះកូនកន្ធាយស៊ីតែសាច់ត្រីដែលវាយកឆ្អឹងចាញ់មួយមុខគត់ប៉ុន្តែក្រោយពីនោះគេអាចលាយសាច់ត្រីជាមួយនឹងកន្ទក់ឬត្រកួនដើម្បីឲ្យវាស៊ីបានរហូតដល់ធំ រយៈពេល12ខែនៃការជិងចាំនេះកសិកករត្រូវផ្លាស់ប្តូរទឹកឲ្យបានទៀងទាត់ក្នុងរយៈពេល1ខែឬ2ខែម្ដងដើម្បីកម្អុទឹកស្អុយនឹងមានជាតិពុលដែលអាចធ្វើឲ្យកូនកន្ធាយមានជំងឺដម្បៅខ្នងពិបាកនិងព្យាបាល កសិករក៏ត្រូវរៀបចំទីធ្លាអមតស្រះដោយដាំបន្លែនិងស្លឹកក្រីនៅអ៉េបសង្កស៊ីផ្នែកខាងក្នុងនៃស្នះទឹកដើម្បីឲ្យគុន្ធាយឡើងពីទឹកតពងកូនឬសម្ដៅថ្ងៃកសិករត្រូវផ្ដាល់ចំណៃទៀងទាត់គឺក្នុងមួយថ្ងៃម្ដងហើយត្រូវផ្ដាល់ក្នុងបរិមាណសមល្មមដែលកូនគុន្ធាយស៊ីអរមិនសល់ចំណៃក្នុងទឹកបងកកឲ្យខូចគុណភាពទឹកទៅតាមស្រះចម្ចាំនីមួយៗ បច្ចុប្បន្នលោកប៉ៅសំបានមានមករងចាំទិញកន្ធាយរបស់លោកយកទៅធ្វើជាមហូបនៅតាមអាហាររដ្ឋានមួយចំនួននៅក្រុងកំពង់ឆ្នាំងកន្ធាយ1គីឡូតម្លៃ10ដុល្លារឬអាចថ្លៃជាងនេះទៅតាមកន្ធាយធំឬតូចនិងការចង់បានរបស់ម៉ោយខ្ញុំបាទចិនចេតាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង